នេះអ្វីដែលសំខាន់ណាស់នេះ ដ្រូនយើងគឺចូលស្តុកមកច្រើនមែនតើពុកម៉ែបងប្អូនចាបង model T70P គឺពេញនិយមហើយវាយលុបខ្លាំងមែនតើអ្វីដែលសំខាន់អនឡាញដឹងអត់ថ្ងៃហ្នឹងណាគឺថាគ្រាន់តែចូលភ្លាមហើយណាអតិថិជនរបស់យើងគឺធ្វើការកក់យក4គ្រឿងភ្លាមភ្លាមៗតែម្ដងមិនពុកម៉ែបងប្អូនគ្រាន់ថាចូលអត់ដល់បាន5 10នាទីទេអ៊ំពូមីងគាត់បានធ្វើការកក់ភ្លាមភ្លាមៗតែម្ដងអតិថិជននេះគាត់បានធ្វើការកក់ដូចនៅខាងកំពង់ធំនេះចាខាងកំពង់ធំណាចាហើយនេះសេតយើងដាក់ឲ្យគាត់តែម្ដងដូចអានេះអីអញ្ចឹងនេះគាត់យកថ្ងៃទី18ស្អែកហ្នឹងអីចាមួយថ្ងៃហ្នឹងថ្ងៃទី17ហើយហ្នឹងអញ្ចឹងគឺគាត់យកម្ដងម្ដងគឺឈប់ធំអញ្ចឹងតែម្ដងពុកម៉ែបងប្អូនអូយគឺថាច្រើនមែនតើគឺសិតតែយើងរៀបចំជូនអតិថិជនណាណាថ្ងៃហ្នឹងមិនអស់ចាមិនលេង4គ្រឿងទួមទួមគ្នាអញ្ចឹងហ្មងចាអញ្ចឹងចំពោះពុកម៉ែបងប្អូនដែលគាត់ចង់បានដ្រូនកសិកម្ម DJI ឬក៏ចង់សិក្សាអីគឺសិក្សាលឿនលឿនទៅចាព្រោះថាចូលស្តុកមកក៏ច្រើនចេញក៏ច្រើនដែរអញ្ចឹងកុំភ្លេចណាធ្វើការតាក់ទងនៅតាមក្រុមហ៊ុន HCC យើងបានអរគុណ។